វេទមន្តនៃការស្នាប់មនុស្សយើងមានត្រចៀកពីរប៉ុន្តែមានមាត់តែមួយមនុស្សសពបញ្ជាឲ្យឃើញថាយើងគួរតែស្ដាប់ឲ្យបានច្រើនជាងនិយាយថាដែលយើងមានសមត្ថភាពក្នុងការស្ដាប់រឿងរ៉ាវរបស់អ្នកដទៃដោយការយកចិត្តយល់ថ្លើមមនុស្សគឺជាគន្លឹះដ៏មានប្រសិទ្ធភាពបំផុតក្នុងលោកសម្រាប់ការធ្វើឲ្យខ្លួនចុះសម្រុងជាមួយអ្នកដទៃបានមានមនុស្សតិចតួចណាស់ដែលចេះប្រើមន្តស្នេហ៍ដ៏បរិសុទ្ធនេះដែលយើងសម្ដៅដល់បុគ្គលដែលជាអ្នកស្ដាប់ដ៏ល្អក្នុងជីវិតប្រចាំថ្ងៃរបស់មនុស្សយើងនោះមនុស្សដែលបានជួបសន្ទនាជាមួយគឺជាអ្នកដែលវាតម្លៃលើខ្លួនយើងឬវិភាគឬខ្លួនឯងបានគ្រប់ពេលវេលាហើយគេអាចនឹងចូលខាងយើងឬប្រឆាំងនឹងយើងក៏បានគេអាចនឹងផ្ដល់ពិន្ទុឬការទុកចិត្តដែលមានចំពោះយើងឬមិនទុកចិត្តចំពោះយើងក៏បានគេសម្រេចចិត្តថាគេនឹងធ្វើចំនួនជាមួយយើងឬមិនធ្វើក៏បានឧទាហរណ៍ថាយើងបានជួបនរណាម្នាក់ដែលយើងចង់ជួបក្រោយពេលដែលយើងចាក់ចេញពីគេហើយយើងមានសមត្ថភាពថាអ្វីអ្វីគ្រប់យ៉ាងมันបានដូចដែលយើងត្រូវការសោះឡើយយើងក៏មានការសង្ស័យនៅក្នុងចិត្តថាតើគេអាចប្រឆាំងនឹងយើងដែរឬទេយើងអាចគិតថាយើងបាននិយាយអ្វីចេញទៅឲ្យភាគីម្ខាងទៀតមិនពេញចិត្តឬទេហើយយើងគួរធ្វើយ៉ាងម៉េចដើម្បីឲ្យមិត្តភាពល្អឡើងនិងអាចស្ដាប់នៅគំនិតរបស់យើងច្រើនឡើងគួរឲ្យចម្លែកចិត្តខ្លាំងណាស់ព្រោះចម្លើយដែលយើងទទួលបានគឺมันបានអ្វីសោះឡើយព្រោះហេតុអ្វីកាលណាដែលយើងទទួលបរាជ័យនោះมันមានតាក់ទងនឹងរឿងដែលយើងនិយាយចេញទៅឬมันបាននិយាយចេញទៅនោះទេក៏ប៉ុន្តែព្រោះតែយើងមិនបានត្រៀមខ្លួនឲ្យរួចរាល់សម្រាប់ការស្ដាប់ទៅវិញនោះទេការស្ដាប់ធ្វើឲ្យយើងឆ្លាតឆ្លៀសវៃឡើងមនុស្សភាគច្រើនចង់ឲ្យអ្នកដទៃគិតថាខ្លួនគឺជាមនុស្សឆ្លាតជាមនុស្សមានសតិបញ្ញានិងជាមនុស្សពូកែតែមនុស្សដែលព្យាយាមធ្វើឲ្យខ្លួនត្រូវបានទទួលការសរសើរថាជាមនុស្សពូកែនោះច្រើនតែជាមនុស្សធ្វើអ្វីអ្វីដោយពុំឆ្លាតជាងនេះទោះជាយ៉ាងណាក៏ដោយមានវិធីមួយធ្វើឲ្យអ្នកដទៃជឿថាយើងជាមនុស្សឆ្លាតនិងជាមនុស្សមានសតិបញ្ញាច្រើនជាមនុស្សម្នាដែលបានជួបគឺស្ដាប់និងផ្ដល់ការយកចិត្តទុកដាក់យ៉ាងពេញទំហឹងទៅលើរឿងដែលអ្នកដទៃកំពុងនិយាយនោះការដែលយើងតាំងចិត្តស្ដាប់នៅរឿងដែលអ្នកដទៃនិយាយនោះប្រៀបដូចជាយើងផ្ដល់នូវភាពសំខាន់ដល់រឿងដែលគេកំពុងនិយាយហើយយើងស្ដាប់ដោយការចង់ដឹងយ៉ាងពិតប្រាកដមិនចន្លោះសូម្បីតែមួយពាក្យនេះហើយគឺជាការពិសោធន៍ឲ្យគូសន្ទនារបស់យើងបានឃើញថាយើងជាមនុស្សឆ្លាតពិតប្រាកដមនុស្សពូកែនិយាយនោះជួនកាលជាមនុស្សពុំមានវិនិច្ឆ័យល្មមនឹងអាចយល់បានច្បាស់ថា
រឿងដែលអ្នកដតីកំពុងនិយាយនោះមានតម្លៃនិងមានភាពសំខាន់តិចឬច្រើនប៉ុណ្ណានោះទេនៅពេលដែលគេពុំបានគិតដល់រឿងទាំងពីរនេះហើយគេតែងមិនចាប់អារម្មណ៍លើពាក្យសម្ដីរបស់អ្នកដតីមានពាក្យថាមនុស្សយើងមានត្រចៀកពីរប៉ុន្តែមានមាត់តែមួយបញ្ជាក់ថាមនុស្សយើងគួរស្ដាប់ឲ្យបានច្រើនជាងនិយាយនោះឯងអ្នកដតីនឹងប្រាប់យើងដោយស្វ័យប្រវត្តិថាគេត្រូវការអ្វីបើយើងចង់ស្ដាប់អ្នកចេញមករថយន្តដល់លោក3ឈ្មោះម្នាក់ធ្លាប់ប្រាប់ថាការដែលក្រុមហ៊ុនធ្វើចេញមកឲ្យល្មមឬត្រូវនឹងតម្រូវការរបស់អ្នកប្រើប្រាស់នោះក្រុមហ៊ុនចាំបាច់ត្រូវចាប់អាជីពអ្នកប្រើប្រាស់ឲ្យបានត្រឹមត្រូវទន្ទឹមនឹងនោះក៏ត្រូវបើកត្រចៀកឲ្យទូលាយដើម្បីស្ដាប់នៅការយល់ឃើញផ្សេងៗក្នុងតម្រូវការរបស់អ្នកប្រើប្រាស់ផងដែរឬអាចនិយាយថាតាមពិតទៅមិនមែនយើងជាអ្នកចេញមករថយន្តនោះទេតែអ្នកប្រើប្រាស់ទៅវិញនោះទេជាអ្នកធ្វើរឿងដែលត្រូវធ្វើមានតែម្យ៉ាងគត់គឺការស្ដាប់ហើយនៅពេលដឹងថាអ្នកប្រើប្រាស់ត្រូវការអ្វីក៏ដោយក៏យើងត្រូវព្យាយាមស្វែងរកមកដើម្បីបង្ហាញពួកគេឲ្យបានមនុស្សយើងគ្រប់គ្នាត្រូវការសាងនូវការចាប់ចិត្តដល់អ្នកដទៃការសាងសម្ព័ន្ធភាពដល់ល្អនោះត្រូវប្រកបឡើងដោយការស្នើនិងការឆ្លើយតបជានិច្ចព្រោះបើយើងមិនដឹងពីតម្រូវការរបស់អ្នកដទៃមិនដឹងថាគេមានអារម្មណ៍ពិតប្រាកដចំពោះស្ថានភាពយ៉ាងម៉េចមិនដឹងសូម្បីតែរឿងដែលគេគិតថាមានភាពចាំបាច់សម្រាប់ខ្លួនគេប៉ុណ្ណាពេលនោះក៏អាចសន្និដ្ឋានបានថាយើងនៅមិនទាន់ចូលទៅដល់ចិត្តរបស់ពួកគេទេហើយនៅពេលយើងចូលមិនទាន់ដល់ចិត្តរបស់ពួកគេទេយើងក៏មិនអាចធ្វើឲ្យគេផ្លាស់ប្ដូរនឹងការគិតនិងអារម្មណ៍នោះបានដែរលុះណាតែយើងដឹងពីតម្រូវការនិងអារម្មណ៍របស់ពួកគេទើបយើងអាចឈ្នះចិត្តរបស់គេបានឲ្យងាយយើងនឹងគ្មានផ្លូវអាចទទួលជ័យជំនះលើរឿងសាងនៅសម្ព័ន្ធភាពបានទេប្រសិនបើយើងនៅតែរឿងរោគនៅកន្លែងងងឹតនោះដូច្នេះយើងស្ដាប់ឲ្យដឹងពីរឿងដែលគេត្រូវការនោះនឹងធ្វើឲ្យយើងអាចឆ្លើយតបសំណួរគេវិញបានយ៉ាងត្រឹមត្រូវនឹងមានប្រយោជន៍ទាំងសងខាងទៀតផងនៅពេលនោះយើងអាចសាងនៅចំណាប់ចិត្តឲ្យកើតឡើងបានយ៉ាងពិតប្រាកដការនិយាយច្រើនពេកធ្វើឲ្យខាតប្រយោជន៍ពេលខ្លះក៏មានស្ថានភាពមួយចំនួនកើតឡើងក្នុងអំឡុងពេលដែលយើងកំពុងតែដំណើរការសាងសម្ព័ន្ធភាពជាមួយអ្នកដទៃហើយវាសំខាន់ណាស់រហូតដល់យើងមិនអាចបង្ហាញអារម្មណ៍ចេញមកបានដោយមិនទាន់ដឹងពីដើមចោងច្បាស់លាស់យុទ្ធសាស្ត្រវិធីដែលក្រុមហ៊ុនធំធំយកមកប្រើតាក់ទងជាមួយនឹងអតិថិជនគឺប្រកាសដំបូងគេត្រូវតែរកឲ្យឃើញជាមុនសិនថាភាគីម្ខាងទៀតត្រូវការអ្វីហើយគេនឹងយល់ព្រមក្នុងលក្ខខណ្ឌបែបណាមុនពេលដែលគេលូកដៃចូលទៅនឹងជាប្រការល្អបើយើងចាំទុកថាការដែលយើងអាចដឹងថាភាគីម្ខាងទៀតនៅក្នុងខណៈអ្វីដែលនេះជាការស្ដាប់អ្វីដែលគេនិយាយការដែលយើងជាភាគីនិយាយនោះរំលែងធ្វើឲ្យយើងខូចខាតប្រយោជន៍បានដោយងាយអ្នកធុរកិច្ចនឹងជោគជ័យភាគច្រើនគេតែងតែមានសមត្ថភាពក្នុងការយល់ដឹងពីចិត្តរបស់មនុស្សទាំងអស់តាមការពិតទៅ
វាមិនមែនជារឿងអាចកំបាំងអ្វីឡើយហើយវិធីដែលគេយកមកប្រើក៏ងាយខ្លាំងណាស់ដែរគេគ្រាន់តែជំរុញឲ្យភាគីម្ខាងទៀតនិយាយចេញមកហើយបណ្ដាឲ្យគេនិយាយទៅរឿយរឿយក្នុងខណៈពេលដែលគេបិទមាត់ចិត្តគេនឹងដឹងបានដោយសញ្ញាញៀននិងបទពិសោធន៍របស់គេសេម៉ាហ្វាន់ជាបេដាផ្នែកវិភាគចិត្តបាននិយាយថាអ្នកធ្វើឲ្យភាគីម្ខាងទៀតនិយាយឲ្យស្ដាប់បានច្រើនល្មមហើយអ្នកនឹងឃើញថាបុគ្គលនោះពុំអាចលាក់នៅអារម្មណ៍ពិតប្រកបរបស់ខ្លួនបានឡើយហើយគេនឹងព្យាយាមដើម្បីបញ្ចេញនៅអារម្មណ៍ឲ្យបានច្រើនបំផុតតាមដែលគេអាចត្រូវការមនុស្សដែលបណ្ដោយឲ្យខ្លួនឯងនិយាយទៅរឿយរឿយនោះគេនឹងបញ្ចេញនៅអារម្មណ៍និងការគិតចេញមកឲ្យអ្នកដទៃបានដឹងដោយមិនដឹងខ្លួនបើអ្នកស្ដាប់ដោយការយកចិត្តទុកដាក់អ្នកនឹងបានដឹងគ្រប់បែបយ៉ាងដែលមាននៅក្នុងគំនិតនិងអារម្មណ៍របស់គេនៃដូចគ្នានេះដែរបើយើងពុំចង់ឲ្យបុគ្គលដទៃដឹងថាយើងគួរបិទមាត់របស់យើងឲ្យជិតត្រូវចាំស្ដាប់បានហើយព្រោះថាក្នុងការនិយាយមិនថាយើងព្យាយាមបិទបាំងខ្លួនឯងយ៉ាងណាក៏ដោយភាគីម្ខាងទៀតតែងដឹងពីអារម្មណ៍និងគិតរបស់យើងបានជានិច្ចប្រយោជន៍មួយប្រការទៀតនៃការស្ដាប់នោះគឺក្រៅពីការដឹងនៅអារម្មណ៍របស់អ្នកដទៃហើយយើងនៅអាចទទួលបាននូវការទុកចិត្តនិងការស្ភាបស្និទ្ធស្នាលពីភាគីម្ខាងទៀតនោះគឺជាការបង្ហាញខ្លួនឯងឲ្យខ្លាចជាទីចាប់ចិត្តរបស់បុគ្គលដទៃក្នុងពេលជាមួយគ្នាផងដែរសូមស្វាគមន៍បងប្អូនជាទីមេត្រីសូមចុចពីថា Subscribe ដើម្បីបានវីដេអូប្លែកៗថ្មីៗខាងក្រោយទៀតសូមអរគុណ។